ចាមើលខ្សែកខ្សែដៃឲ្យទៅថាប្រុសស្អាតទោះតែមានកូនហើយអត់កូនពោះម៉ាយកន្លោះអីក៏ដោយឲ្យតែថាស្រឡាញ់សមាន ស្អីគេខ្លួនជាស្រីទៅឡាយស្អីរកប្រុសរកអីនេះ ឲ្យតែសង្ហា ឲ្យតែស្អាតឲ្យតែសង្ហាតអឺ សង្ហាអូនទទួលខ្ញុំហ្នឹងហើយស្អាតពោះម៉ាយហ៎ពោះម៉ាយ តែឈួតទេអីអើយអញអញអញគួរតាមអើយ៉ាក់អត់អើយមិនក៏ អ្នកម្ដាយក្មេកកូនសូមជម្រាបសួរ ណែអញនឹងម៉ែលោកឯងពីកាលណា ពួកខ្ញុំយកខ្លួនកូនរបស់អ៊ំស្រីយុគមិញហើយ ណា តែខ្ញុំមិនភ្លើដូចម៉ែឯង អើដៀលអញភ្លើអញ្ចឹងហ៎មីភ្លើប្រយ័ត្នអស់ក្តាត់ខោហើយកុំមកយកខោអញឆ្លៀកណាទឹកភ្នែកហើយហ៎ធនាគារគេមកព្រឹកមកល្ងាចទាលុយ បើមិនបានលើកខ្ញុំចេញពីភោគឯងកុំយកយកជើងយកមកជន់ខ្ញុំជាមួយភោគផ្តែមចាទ្រាំយូរហើយអូនសមានទ្រាំយូរហើយ43ឆ្នាំហើយគេថាអ្នកក្រមិនហ៊ានអ្នកមានក៏មិនចូល មានសមានបើនៅចាំគេចូលទៅដឹងយូរណាស់ចឹងឡាយត្មងបងប្អូនណែប្រុសប្រុសប្រុសស្អាតឲ្យតែថាប្រុសស្អាត នៅទីក្រុងក៏ដោយនៅតាមខេត្តក៏ដោយមើលឲ្យហើយចឹងណែមើលទ្រព្យសម្បត្តិតែតូបពីរតូបពីរផ្ទះហ្នឹងណែបើមកដល់នេះទៀតណែបងប្អូន ចាមើលខ្សែកខ្សែដៃឲ្យតែថាប្រុសស្អាតទោះតែមានកូនហើយអត់កូនពោះម៉ាយកន្លោះអីក៏ដោយឲ្យតែថាស្រឡាញ់សមានសមានយកទាំងអស់នៅពីរអ្នកម៉ែណែពីរអ្នកម៉ែខ្ញុំម៉ែខ្ញុំម៉ែខ្ញុំអឺឪពុកខ្ញុំស្លាប់30ឆ្នាំហើយខ្ញុំនៅកំមុំចាស់ទ្រព្យសម្បត្តិនៅទាំងអស់បើថានេះទេបានខ្ញុំទៅសំណាងហើយ បានហើយល្មមល្មមបានហើយអងស្អីគេខ្លួនជាស្រីទៅឡាយស្អីរកប្រុសរកអីនេះហ៎និយាយខ្មាស់គេអត់ខ្លួនឯងជាស្រីនេះហ៎ តែខ្មាស់អីម៉ែសម័យនេះហើយនេះទូរស័ព្ទហ្នឹងឧទាហរណ៍យើងចង់អីធ្វើអីទៅយើងដាក់តែទូរស័ព្ទហ្នឹងគេដឹងទាំងអស់ម៉ែខ្ញុំម៉ងឲ្យខ្ញុំស្លាប់ទៅឲ្យគេដុតចោលអត់បានស្គាល់ជាតិមែន អូថ្ងៃខ្លួនជាស្រីហេកប់ទៅរកគេអញ្ចឹងហ្មងហ៎ អូចុះបើគេមិនមករកយើងផងហ្នឹង ឯងប្រយ័ត្នពាក់អាខ្សែកខ្សែដៃហ្នឹងណាណាខ្ចីលុយធនាគារមកមកទិញហឺហាណាមកទិញរបស់របរអីក្នុងផ្ទះនេះអត់ទេមកទិញពាក់សង្ហាថាខ្លួនឯងមានណាប្រយ័ត្នឯងណាតែអត់មានលុយសងធនាគារគេតាគេមករឹបអស់ផ្ទះសម្បែងនេះអញអត់ទទួលខុសត្រូវជាមួយទេព្រោះអញអត់មានស្នាមប្រតិបត្តិជាមួយឯងប្រាប់ហើយ ហែម៉ែម៉ងឲ្យខ្ញុំនៅកំមុំចាស់ហ្នឹងមកច្បិតម៉ែស្មានតែល្អមាត់ណាស់ហីគេជិះមកទិញគ្រប់គ្លីកទៅអូយគ្រួសារមានទាំងម៉ែទាំងកូនទៅអត់ប្តីសង្ស័យចរិតមិនល្អហើយដល់ពេលខ្ញុំមានប្តីទៅមានអីគេមិននិយាយពាក្យហ្នឹងទៀត ចឹងឯងមិនចេញពីផ្ទះទៅរកគេប្រុសហ្នឹងហ្មងទៅថ្ងៃទៅជាមួយគេហ្នឹងហ្មងទៅអាណាដែលស្គាល់ស្គាល់ហ្នឹងថ្ងៃទៅទៅ អូយម៉ែនៅតែបុរាណដដែលហ្នឹង បុរាណគេដែរថ្ងៃធ្វើអញ្ចឹងត្រឹមត្រូវដែរអីហាខ្លួនជាស្រីហ្នឹងចំណាស់ហ្នឹងអញចំណាស់ហ្នឹងឯងមានកូនកំមុំមួយដើរហេកប់ផបោះប្រុសប្រុសណាក៏ដោយក្មេងចាស់ប្រុសស្រីមីម៉ាយកូន2កូន10ក៏ដែរមកយកខ្ញុំខ្ញុំយកទាំងអស់ខ្ញុំមានខ្ញុំអត់យកទេអ្នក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 កន្លោះកន្លោះអីម៉ាយកូន5ក៏ខ្ញុំយកដែរខ្មាស់គេអត់ទេម៉ាយកូន5កូន10យកដែរនេះ ហេឲ្យតែប្រុសឲ្យតែស្អាតខ្ញុំមិនមែនចេះយកតាខ្ញុំបញ្ជាក់ឲ្យតាតោះប្រុសស្អាតបាទខ្ញុំយកដែរតាឥឡូវម៉ែបើគាត់ថាបបាក់ពេកម៉ែប្រហមអាប្រុសស្អាតណាស់យកមកឲ្យធ្វើប្តីខ្ញុំឲ្យបបាក់ខ្ញុំឡាយចឹង អុយអាយ៉ាទ្រូងាប់ហើយលោកអើយអញខ្មាស់គេនោះមហាសែនខ្មាស់តែថ្ងៃធ្វើអញធ្វើតើអញគ្មានហាមគាត់ថ្ងៃកើតទេមួយថ្ងៃម៉ាក់ហ្នឹងអីនោះ ទៅទៅខ្វល់ទៅឡាយទៀតចានៅអត់តាន់បានទេមិញម៉ែគាត់មកនិយាយដូចថាចាស់ចាស់គាត់នៅអាបុរាណដដែលហ្នឹងគាត់ថាខ្មាស់គេអត់មានត្រូវខ្មាស់ទេព្រោះថាមីនេះអត់មានងាប់ទៅឲ្យគេដុតចោលទេមិនក៏បានស្គាល់ជាតិហើយបានឲ្យគេដុតបានហើយ តែប៉ុណ្ណេះបានប្រពន្ធណា អត់ប្រពន្ធយូរហើយមិនម៉ាយកូន7 7នាក់ អើយក្តៅអើយក្តៅ អូ ចា អឺអឺគូអនាគតមិញប្រកាសក្តែងក្តែងពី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 ព្រឹកអីពីព្រឹកអី ចាចា ក្តែងក្តែងខ្ញុំមកដល់ហើយខ្ញុំមកដល់ហើយនេះគឺគូពិតគូពិតរបស់អូនគូពិតរបស់អូន គូពិតមិនពូ អាអូនប្រកាសថាมันมันឡាយតាមទូរស័ព្ទអី ចា ឡាយតាមទូរស័ព្ទទោះបីកំលោះក៏ដោយពោះម៉ាយក៏ដោយចាស់ក៏ដោយក្មេងក៏ដោយឲ្យតែស្អាត ឲ្យតែសង្ហា ឲ្យតែស្អាតឲ្យតែសង្ហាអឺ សង្ហាអូនទទួល ចា អូនទទួលធ្វើជាប្តីថ្ងៃអនាគតចឹងហ៎ត្រូវហ៎ត្រូវហ៎អូននិយាយពាក្យប៉ិតមិនចឹង លោកលោកលោកពូមានកូនមែនមានកូនកំឡោះមែនក ូន កូនកំឡោះលោកពូមែនក ូនឡោះ ចុះខ្ញុំសុំមើលមកកូនកំឡោះតិចមើល អត់មានកូនឡោះមិនកូនឡោះណា សេកយកមកគុំកូនទៅកូនភាសាមែនជំរាបសួរលោកឪពុកក្មេកនោះខ្ញុំមើលកូនកំឡោះតិចមើលក្រមានខ្ញុំអត់គិតទេដោយសារតែខ្ញុំមានជីវភាពស្រាប់ហើយខ្ញុំអាចបរៀនបានក្រមិនក៏ដោយខ្ញុំអាចបរៀនណាកូនកំឡោះ កូនកូនឡោះណាខ្ញុំហ្នឹងហើយស្អាតពោះម៉ាយពោះម៉ាយអាយុ60ជាង60ជាងប៉ុន្តែអូនអូនមិនប្រកាសថាឲ្យតែស្អាតសង្ហាខ្ញុំសង្ហា ណែតាតែឈួតទេ គួត អាយុ60ជាងមកមកមកស្រឡាញ់ខ្ញុំ ហ៎ ខ្ញុំរើតែស្អាតស្អាតណា ចុះនិយាយថាឲ្យតែស្អាត ហើយតែឯងនឹងស្អាតអី ហ៎អស់ស្អាតធំហ្នឹងឯង អើយមានមានដែរឆ្លោះកញ្ចក់មើលអត់ទេ អើ អើយលោកអើយចាស់ជាងតាខ្ញុំទៀត អី ណែ ចុះទៅថាឲ្យ ខ្ញុំប្រាប់ខ្ញុំថាខ្ញុំរើប្តីខ្ញុំរកប្រុសស្អាតមិនទៅយកតែឯងយកមកថៃយកយកយកតែឯងមកយកមកមើលជំងឺមែនហ៎ ពុតថាស្អាត យកតែឯងឲ្យឲ្យតែធ្វើតាផ្លុកមែនណាអើយចាំតិចអើយតែគត់តែគត់អើយ មិញថាឲ្យតែស្អាតសង្ហា លឺអីលឺអីអើយអញអញអញគួរតាមអើយ៉ាក្បាលសិនអើយមិនក៏គេរកតែប្រុសស្អាតតែតាស្អាតអីដែរ ពុតថាស្អាតសង្ហា អើយអាតាហ្នឹងអញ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 តាណាអាយ៉ាក្បាលខ្វៅឡើយ ពុតថាស្អាតសង្ហា នៅតែស្អាតទាំងហាទៀតចិត្តយើងថ្ងៃហ្នឹងស្អាតទាំងហាទៅទៀតហ៎ ពុតថាស្អាតឲ្យសង្ហាពុតថាស្អាតសង្ហានិយាយបោកប្រាក់គេ ក៏ទៅកាហ្វេហ្គោលិចនេះឆ្ងាញ់របស់គេ បានទាំងឆ្ងាញ់បានទាំងសុខភាពហើយកាហ្វេហ្គោលិចនេះហ៎អូយលក់ដាច់ណាស់ក្នុងចំណោមកាហ្វេទាំងអស់គឺថាដាច់ជាងគេហ្នឹងហ្មងហឹមអូយមិនបាច់និយាយច្រើនទេចង់ប្រាប់បងប្អូនថាឆ្ងាញ់ណាស់កា អូ ហ្វេ យមីង ហ្គោលិច លក់ខ្លួនឯងឯងហូបខ្លួនឯងទៀត កុំបានកាហ្វេហ្នឹងទេកុំឲ្យខ្ញុំសូវមានកម្លាំងកាហែងអីទេ អូអញ្ចឹងហូបទាំងអស់គ្នាដូចខ្ញុំដែរកាហ្វេ អឺ ហ្គោលិចហ្នឹង ហើយចេះក្មួយឯងទៅណាឥឡូវ ខ្ញុំមកហៅទិញកាហ្វេហ្គោលិចហ្នឹង អូមានតានេះ រកពីបៃតងបើអត់មានទេមីង មានមានមាន ចាំមានតែ1000ហ្នឹងឯងចាំ1000មួយទៀត មានបើមានតែ1000ណា1000មុនហ្នឹងលក់ដាច់អស់ហើយឲ្យកូនហ្នឹងទៅយកបាត់ហើយមិនទាន់មកដល់ ចាមកយកខ្ញុំ ចឹងពួកឯងយកនេះមកចាប់សិនហ្នឹងហើយ អូយល្អរបស់គេមែនតើមីងតំតែដឹងថាចាផលិតផលគេហ្នឹងផលិតនៅប្រទេសម៉ាឡេស៊ី ចា ហើយគ្រាប់កាហ្វេគេហ្នឹងអាគេ Robusta ពីប្រទេសប្រេស៊ីលមីងហើយអាពណ៌បៃតងនេះគេដាក់3 in 1 white coffee mix ហ្នឹងដែលសារគេប្រើគ្រីមមួយស្ករអំពៅធម្មជាតិត្រូវមួយមីងចាស់ចាស់ហ្នឹងហ្មង ហើយ ហើយ ហើយក្មួយ ហ្នឹងហើយជាពិសេសអត់មានខ្លាញ់អត់មានថែមក្លិនថែមពណ៌ទេ ចា ចាតាមួយពណ៌មួយទៀតនេះខ្ញុំញ៉ាំត្រូវដោយសារយើងអត់មានអឺអា ហ្នឹង វា ហើយ ប្រើតែគ្រីមសុទ្ធហ្មងអញ្ចឹងខ្ញុំញ៉ាំទៅវាជាតិជាអានេះអានេះទិញឲ្យម៉ាក់ឲ្យប៉ា អើយដឹងហើយមើលដឹងជាងអ្នកលក់ទៀតណា អញ្ចឹងចាំពេលកាហ្វេហ្គោលិចអាអត់ជាតិស្ករហ្នឹងចូលមកវិញចាំប្រាប់ខ្ញុំផងណាមីង ចាក្មួយចាំប្រាប់ ចា ហ្នឹងហើយ អូ ចាំទេ កាហ្វេ ប្រាប់ ហ្គោលិចរបស់ស៊ីស៊ីធម្មជាតិហ្នឹងល្អរបស់គេមែនណា អូយ អញ្ចឹងចាំមកខ្ញុំយកលុយឲ្យសរុបហ្មងហ្នឹង អឺ ចា អត់អីទេអត់អីទេមានស្គាល់ទេហើយណារត់ទៅណា ចឹងយកទៅសិនណាមីង ចាក្មួយអរគុណច្រើន ឃើញអត់នៅផ្ទះខ្ញុំ3ល្វែង អញ្ចឹងបានថា លក់ដូរដាក់ពេញអីវ៉ាន់ពេញតូប និយាយទៅចំពោះទ្រព្យសម្បត្តិគឺមានអស់ហើយខ្វះតែមនុស្សមកជួយគេហៅថាវិនិយោគហើយអញ្ចឹងកាលណាអូន invest ជាមួយបងបងនឹងធ្វើឲ្យអាជីវកម្មរបស់អូនកាន់តែធំជាងមុនទៀត ចា អឺដូច អូហហ្នឹងហើយត្រូវចិត្តហើយហ្នឹងហ៎ ចា តែជាយ៉ាងម៉េចដែរលោក ម្ដាយ តិចតែលាយអស់ អូអ្នកម្ដាយក្មេងកូនសូមជម្រាបសួរ ណែអញហ្នឹងម៉ែលោកឯងពីកាលណា ពួកខ្ញុំយកខ្លួនកូនរបស់អ៊ំស្រីយប់មិញហើយ ឈប់និយាយបិទមាត់អាចិត្តអញនិយាយតែកូនអញអត់មានពាក់ព័ន្ធជាមួយអញទេអញប្រាប់ឲ្យហើយថ្ងៃក្រោយបើវេទនាកុំមកយំស្រែកដាក់អញណា អូគ្មានផ្លូវវេទនាទេ ហ្នឹង បានកូនប្រសា មាសប្រាក់អាពាក់ប៉ុណ្ណឹងថ្ងៃក្រោយបើអស់អាលីងពីខ្លួនណាកុំមករកអញឲ្យសោះអញអត់ទទួលស្គាល់ទេប្រាប់ហើយ ម៉ែមិនម៉ែឃើញខ្ញុំមានក្តីសុខម៉ែអត់ពេញចិត្តមែនម៉ែចង់ឲ្យកូនបង្រត់គ្នារត់មែនបើកូនមកដល់ផ្ទះនេះឲ្យម៉ែដឹងថាខ្ញុំស្រឡាញ់គ្នាអីនេះក៏ម៉ែក៏ពិបាកម៉ែ អូយអាហ្នឹងដឹងចិត្តថាគេស្រឡាញ់ខ្លួនឯងយកខ្លួនឯងមកជីវិតឯងហ្នឹងហើយ ចា ហើយក៏គេឃើញតែអាមាសនេះទេហា ម៉ែប្រហែលជាម៉ែធ្លាប់ជួបជាមួយនឹងប៉ាប៉ាប្រហែលអ្នកដែលបោកអញ្ចឹងមែន អញឆ្លងកាត់ហើយបាននឹងប្រាប់ណា តែខ្ញុំមិនភ្លើដូចម៉ែទេ អើដៀលអញភ្លើអញ្ចឹងហ៎ណាមីភ្លើប្រយ័ត្នអស់ក្តាត់ខោហើយកុំមកយកខោអញឆ្លៀកពាក្យហ្នឹងចាំទុកហ่ะ ម៉ែវាទោះតែគេបោកខ្ញុំអស់ក្តិតខោក៏ម៉ែមិនដែលមកជួយសងជំនួយខ្ញុំដែរ ម៉េចហើយហាទឹកភ្នែកហើយហ៎ធនាគារគេមកព្រឹកមកល្ងាចទាលុយអាតុងទីនហ្នឹងងាប់ដល់ប្រមាណក្បាលហើយទេហើយអាលុយរត់ឆ្វេងស្ដាំហ្នឹងគេមកទាអាញ៉ែអាញ៉ៃពេញមុខផ្ទះទាំងអស់មិនដែរហាហាអាប្រុសល្អនាងឯងដែលអញនិយាយហ្នឹងសិតតែអញហ្នឹងអក្រក់ម៉ែហ្នឹងមិនអីបជាមិនឲ្យយកគ្នាមិនឲ្យស្រឡាញ់គ្នាទុកឲ្យខ្ញុំនឹងចាស់ព្រៅឥឡូវមិនដែរអញនិយាយចឹងស្ដាប់អញហេថាអញខុសអត់អញនិយាយចឹងថ្ងៃក្រោយចឹងទេឃើញទេឃើញខ្លួនឯងធ្លាក់កប់ផុកទេណាម៉ាក់ហ្នឹងអា បើមិនបានលើកខ្ញុំចេញពីភោគឯងកុំយកយកជើងយកមកជន់ខ្ញុំជាមួយភោគផ្តែង អើយ